សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រាប់ពីរបៀបបង្កើត Facebook ឥឡូវសូមអ្នកគ្នាវាយ facebook.com បន្ទាប់មកមើល line sign up line នេះគឺយើងដាក់ឈ្មោះយើងផ្ទាល់ line ដាក់តកោមកបន្ទាប់មកឈ្មោះចុងក្រោយ line នេះគឺយើងអាចដាក់លេខទូរស័ព្ទក៏បានដាក់ gmail ក៏បានខាងក្រោមនេះគឺដាក់ឲ្យដូចខាងលើបើខាងលើនេះយើងដាក់លេខទូរស័ព្ទខាងក្រោមក៏ដាក់លេខទូរស័ព្ទដូចគ្នាបើដាក់ Gmail ខាងក្រោមក៏ដាក់ Gmail ដូចគ្នាបន្ទាប់មក password បន្ទាប់មកថ្ងៃខែកំណើតថ្ងៃខែកំណើតសូមដាក់ឲ្យលើសពីអាយុ18ឆ្នាំបើសិនជាក្រោមអាយុ18ឆ្នាំខាង Facebook គេអត់ឲ្យបង្កើតទេណាបន្ទាប់មកចុច create account ដាក់ name ហាក់ខាងខាងអឺខោដោយខោឈ្មោះចូលហើយបន្ទាប់មកចុច next skip ទៅនេះទៀតនេះគឺព័ត៌មានទាំងអស់ហ្នឹងគឺយើងអាចដូរតាមក្រោយឯងដូរតាមក្រោយបានទាំងអស់បន្ទាប់មកគេឲ្យ verify with gmail យើងចុចមក confirm now នេះYour account has been confirmed. Okay. Rick Roy. Okay, Rick Roy. But, chẳng ở Ocon, phần bắp ca, tam đan, tu sân à.